ក្រសួងសេដ្ឋកិច្ចចេញសេចក្តីជូនដំណឹងទៅអតិថិជននៅថ្ងៃនេះនាយកតកអាជីវកម្មអចលនវត្ថុនឹងបញ្ចាំចំណោះឲ្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានចេញសេចក្តីជូនដំណឹងមួយឲ្យអតិថិជនដែលបានទិញបរិយមនដានីនៅគម្រោងទី29ក្នុងទឹកដីខេត្តកំពង់ស្ពឺសូមឲ្យរក្សាភាពស្ងៀមស្ងាត់ព្រោះរឿងនេះក្រុមការងារជំនាញកំពុងដោះស្រាយយោងតាមសេចក្តីជូនដំណឹងនេះនាយកតកអាជីវកម្មអចលនវត្ថុនឹងបញ្ចាំបញ្ជាក់ថាបន្ទាប់ពីប្រមូលព័ត៌មានពីអតិថិជនរួចរាល់ហើយនោះនាយកតកនឹងជូនដំណឹងដល់បងប្អូនអតិថិជនវិញនៅលទ្ធផលនៃការសម្របសម្រួលយ៉ាងយូរមុនថ្ងៃទី7ខែកក្កដាឆ្នាំ2023នេះអញ្ញាធិបតេយ្យទុកពេលមួយសប្តាហ៍ដើម្បីឲ្យក្រុមហ៊ុនសាវនកម្មឯករាជ្យមួយនេះធ្វើការជាមួយអតិថិជនដើម្បីចុះពិនិត្យផ្ទៀងផ្ទាត់ព័ត៌មាននិងឯកសារកិច្ចសន្យាលក់ទិញសូមឲ្យអតិថិជនមានការអត់ធ្មត់មិនត្រូវចូលរួមធ្វើបាតកម្មគឺទុកពេលជូនក្រុមជំនាញដោះស្រាយជាមួយភាគីពាក់ព័ន្ធរវាងម្ចាស់ដីនិងក្រុមហ៊ុនមនដានីសូមបញ្ជាក់ថាករណីវិវាទនេះកើតឡើងនៅក្រុមហ៊ុនបុរីមនដានីគម្រោងទី29តាមផ្លូវជាតិលេខ51ក្នុងស្រុកបសាច់ខេត្តកំពង់ស្ពឺចាប់តាំងពីរឿងនេះផ្ទុះឡើងត្រូវបានស្ថាប័ននាយកតកអាជីវកម្មអចលនវត្ថុនិងបញ្ចាំប្រកាសឲ្យបញ្ឈប់សកម្មភាពអាជីវកម្មព្រោះគម្រោងមួយនេះក៏គ្មានអាជ្ញាប័ណ្ណច្បាប់សាងសង់ដែរចំណែកអភិបាលខេត្តកំពង់ស្ពឺបញ្ជាក់ថាករណីនេះដោយសារតែក្រុមហ៊ុនមនដានីទិញដីគេហើយមិនទូទាត់ប្រាក់ឲ្យគេគ្រប់គ្រាន់ទៅម្ចាស់ដីប្តឹងដោយឡែកម្ចាស់បរិយមនដានីឯនោះវិញមិនមានវត្តមាននៅក្នុងប្រទេសកម្ពុជាទេចាប់តាំងពីរឿងផ្ទុះនេះឡើងតែគេដឹងថាពួកគេទាំងពីរកំពុងតែនៅ